ស្វាគមន៍ដល់អស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃអង្គារទី23ខែមករាឆ្នាំ2018នេះខ្ញុំជឿនពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនតាមរឿងព័ត៌មានសំខាន់សំខាន់សភាសហរដ្ឋអាមេរិកបោះឆ្នោតអនុម័តបើករដ្ឋាភិបាលឡើងវិញប្រធានគូជោបអំពាវនាវឲ្យពលរដ្ឋខ្មែរទៅបោះឆ្នោតឲ្យបានច្រើនបើទោះបីជាគ្មានគណៈបកសង្គ្រោះជាតិក៏ដោយពួកប្រិសិទ្ធកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបដូរទស្សនកិច្ចទៅវិញទៅមកនៅមុនការប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកមហាសិទ្ធិពាណិជ្ជកម្មប្រទេសមីយ៉ាន់ម៉ាគ្រប់គ្រងគម្រោងកសាងរដ្ឋរខាញ់ឡើងវិញនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីនាយឧត្តមសេនីយ៍សៅសុខាហៅចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីថាជាក្រុមភារកម្មដែលត្រូវកម្ចាត់លោកឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបាននិយាយថាពួកចលនាសង្គ្រោះជាតិដែលពួកជោគភិរុទ្ធនៅក្រៅប្រទេសកំពុងបង្កើតគឺគេកំពុងតែរៀបចំធ្វើភារវកម្មបែបមិនមែនអនុយោបាយទេអានឹងភារវកម្មមកបើស្អីតែធ្វើអីទៅធ្វើឲ្យបានចូលច្បល់ទៅអស់ហើយនឹងសេចក្តីរាយការណ៍ពីគណៈបកកាន់អំណាចបញ្ចូលមន្ត្រីយុតិធធនៅតុលាការកំពូលក្នុងគណៈកម្មាធិការកណ្ដាលរបស់គណៈបករបស់ខ្លួនក្រោយពីការរំលាយគណៈបកជំទាស់សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនឹងសេចក្តីរាយការណ៍ផ្សេងផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសេភីដាសូមអញ្ជើញលោកសមេតបាទអរគុណប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានចុះទៅលិខិតលើច្បាប់ថាវិការបណ្ដោះអាសន្នមួយដើម្បីបើករដ្ឋាភិបាលឲ្យមានដំណើរការឡើងវិញដើម្បីបញ្ចប់ការបិទរដ្ឋាភិបាលមួយផ្នែកអស់រយៈពេល3ថ្ងៃកន្លងមកដែលការបិទរដ្ឋាភិបាលនេះមួយផ្នែកបណ្ដាលមកពីការខ្វែងគំនិតគ្នារវាងគណៈបកទាំងពីរលើបញ្ហាអន្តរប្រទេសការពីយប់ថ្ងៃច័ន្ទសមិញសមាជិករដ្ឋសភាអាមេរិកបានបោះឆ្នោតដើម្បីអនុម័តច្បាប់ថវិកាបណ្ដោះអាសន្ននេះបន្ទាប់ពីព្រឹទ្ធសភាសហរដ្ឋអាមេរិកបានអនុម័តរួចមកកាលពីរសៀលថ្ងៃច័ន្ទដល់ដល់នេះច្បាប់ថវិកាបណ្ដោះអាសន្ននេះនឹងបន្តផ្គត់ផ្គង់ការចំណាយរបស់រដ្ឋាភិបាលរហូតដល់ថ្ងៃទី8ខែកុម្ភៈខាងមុខនេះដើម្បីទុកពេលឲ្យសភាធ្វើការពិភាក្សាលើច្បាប់ថវិការយៈពេលវែងសមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Ohio លោក Sherrod Brown បានប្រាប់ពួកអ្នកសារព័ត៌មានថានេះជាដំណឹងល្អសម្រាប់សហរដ្ឋអាមេរិករីឯសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋប្រចាំរដ្ឋ Maine លោកស្រី Susan Collins វិញបាននិយាយថាថ្ងៃនេះជាថ្ងៃដែលយើងត្រូវអបអរសាទរនៅពេលដែលរដ្ឋាភិបាលត្រូវបិទដំណើរការនោះវាបង្ហាញអំពីបរាជ័យក្នុងការគ្រប់គ្រងប្រធានាធិបតីត្រឹមបាននិយាយនៅក្នុងសេចក្តីប្រកាសមួយដែលអានដោយអ្នកនាំពាក្យសេតវិមានអ្នកសេសារ៉ាហកប៊ីសាន់ដេសថាខ្ញុំសប្បាយចិត្តដែលសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យមានសុភវិនិច្ឆ័យឡើងវិញនិងមានឆន្ទៈក្នុងការអនុម័តច្បាប់ថវិកាដើម្បីចំណាយដល់យោធាដ៏អស្ចារ្យរបស់យើងនិងការគ្រប់គ្រងព្រំដែនជាដើមតោះតនេះខ្ញុំសូមអានព័ត៌មានរបស់កញ្ញាកាន់វិជ្ជការអ្នកយកព័ត៌មាន VOA ប្រចាំរាជធានីភ្នំពេញដូចតទៅលោកសិទ្ធបង្ហុតសឹកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃអង្គារនេះអំពាវនាវឲ្យប្រជាពលរដ្ឋឲ្យមានឈ្មោះក្នុងបញ្ជីទៅបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំរបស់ខ្លួនដែលខ្លួនពេញចិត្តបើទោះបីជាគ្មានគណៈបកសង្គ្រោះចិត្តក៏ដោយលោកសឹកប៊ុនហុកថ្លែងបែបនេះក្រោយបញ្ចប់កិច្ចប្រជុំពិគ្រោះយោបល់លើសេចក្តីព្រាងបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018លោកលើកឡើងថាប្រជាពលរដ្ឋនឹងស្ដាយក្រោយប្រសិនបើពួកគេបោះបង់សិទ្ធិដែលពួកគេមានក្នុងការជ្រើសរើសមេដឹកនាំដែលខ្លួនពេញចិត្តលោកសឹកប៊ុនហុកថ្លែងទៅកាន់អ្នកសារព័ត៌មានយ៉ាងដូចនេះថាការបោះឆ្នោតឃុំ
គឺអានឹងគេបានស្ដែងមកជាមតិរបស់គេក្នុងការជ្រើសរើសនាំដល់ឥឡូវនេះឋានៈដឹកនាំឋានៈជាតិនឹងគេមិនគួរឲ្យឱកាសបោះបង់ចោលទេស្រឡាញ់គណៈបកណាបោះឲ្យគណៈបកនឹងទៅគឺមិនគួរបោះបង់ឱកាសដែលសម្រាប់នឹងរឿងការដឹកនាំឋានៈដឹកនាំរបស់ប្រទេសជាតិយើងទេបាទតាមទិន្នន័យរបស់គូជូបចំនួនអ្នកចោះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតឆ្នាំ2018មានសរុប 7.8 លាន 4 សែននាក់កាលពីការបោះឆ្នោតឃុំសង្កាត់ខែមិថុនាឆ្នាំ2017គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រជាង3លាន5សែននាក់ក្នុងចំណោមអ្នកបោះឆ្នោតជាង6លាន7សែននាក់គឺស្មើនឹងប្រមាណជា 52% ចំណែកឯគណៈបកសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រជិត 44% សម្រាប់ការបោះឆ្នោតថ្នាក់ជាតិថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះនឹងប្រព្រឹត្តទៅដោយមានវត្តមានគណៈបកសង្គ្រោះជាតិបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំមួយនេះត្រូវបានតុលាការកំពូលសម្រេចរំលាយតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនដោយចោទថាបានខុបខិតជាមួយបរទេសក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington មានទស្សនកិច្ចឆ្លងកាត់ព្រំដែនជាច្រើនដងរវាងគណៈប្រតិភូកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនៅមុនការប្រកួតកីឡាអូឡាំពិករដូវធាក់តកនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅខែក្រោយនៅពេលដែលប្រទេសទាំងពីរនេះជាគូប្រជែងដ៏ជូរចត់នឹងគ្នាជំរុញឲ្យមានកិច្ចព្រមព្រៀងមួយសម្រាប់ឲ្យក្រុមកីឡាករកូរ៉េខាងជើងចូលរួមក្នុងការប្រកួតនេះគណៈប្រតិភូមួយមកពីប្រទេសកូរ៉េខាងត្បូងបានធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងនៅថ្ងៃអង្គារនេះដើម្បីបំពេញទស្សនកិច្ច3ថ្ងៃពិនិត្យមើលកន្លែងដែលអាចជាកន្លែងរៀបចំពិធីនានាតាក់ទិននឹងការប្រកួតកីឡានៅភ្យុងឆាងដែលជាទស្សនកិច្ចផ្លូវការលើកទី1បែបនេះក្នុងរយៈពេល2ឆ្នាំដំណើរទស្សនកិច្ចនេះមានឡើងមួយថ្ងៃក្រោយពីគណៈប្រតិភូកូរ៉េខាងជើងមួយដឹកនាំដោយក្រុមតន្ត្រីនារីមូរ៉ាន់បាងមានប្រជាប្រិយភាពបានចាក់ចេញពីទីក្រុងសេអ៊ូលក្រោយពីបានបំពេញទស្សនកិច្ច2ថ្ងៃដើម្បីពិនិត្យមើលកន្លែងសម្រាប់សម្ដែងសិល្បៈក្នុងឱកាសប្រកួតកីឡាអូឡាំពិករដូវត្រជាក់នេះតាមរយៈកិច្ចព្រមព្រៀងត្រូវសម្ដែងរវាងរដ្ឋាភិបាលក្រុងសេអ៊ូលនិងរដ្ឋាភិបាលក្រុងភ្យុងយ៉ាងប្រទេសជាតិទាំងពីរនេះនឹងដើរជាមួយគ្នានៅក្រោមទង់ជាតិតែមួយនៅក្នុងពិធីបើកការប្រកួតនៅថ្ងៃទី9ខែកុម្ភៈហើយនឹងមានក្រុមកីឡាករនីរួមគ្នាមួយដែលនឹងប្រកួតក្នុងកីឡាអូឡាំពិកនេះផងដែរបន្ថែមពីលើការសម្ដែងដោយពួកសិល្បករកូរ៉េខាងជើងនៅក្នុងការប្រកួតកីឡានេះភាគីទាំងពីរនឹងរៀបចំពិធីខាងវប្បធម៌រួមគ្នាមួយនៅឯកន្លែងសម្រាប់កាយនៅឯភ្នំគុំយ៉ាងក្នុងប្រទេសកូរ៉េខាងជើងហើយពួកកីឡាករស្គីរបស់ប្រទេសកូរ៉េទាំងពីរនេះនឹងហ្វឹកហ្វឺនជាមួយគ្នានៅឯកន្លែងលេងស្គីក្នុងប្រទេសកូរ៉េខាងជើងមេដឹកនាំពាណិជ្ជកម្មកម្ពុជានានៅក្នុងប្រទេសមីយ៉ាន់ម៉ាបានរួមគ្នាគាំទ្រគម្រោងរបស់ទីប្រឹក្សារដ្ឋលោកស្រីអងសានស៊ូជីសម្រាប់រដ្ឋដាក់ខាញដែលគម្រោងនេះនឹងចំណាយថវិកានិងធនធានលើកិច្ចប្រឹងប្រែងសំខាន់ៗដើម្បីសម្រួលដល់ការតាំងទីលំនៅជាថ្មីរបស់ជនភៀសខ្លួនរ៉ូហីងយ៉ានិងការកសាងឡើងវិញនូវហេដ្ឋារចនាសម្ព័ន្ធទីភ្នាក់ងាររដ្ឋាភិបាលមួយដែលដឹកនាំដោយលោកស្រីអងសានស៊ូជីក៏កំពុងតែទាក់ទាញការវិនិយោគពីឯកជនលើតំបន់មួយដែលមិនសូវមានមនុស្សរស់នៅច្រើនការវាយប្រហាររបស់ពួកសកម្មប្រយុទ្ធរ៉ូហីងយ៉ាលើប៉ុស្តិ៍ប៉ូលីសកាលពីខែសីហាឆ្នាំមុនបានបង្កឲ្យមានការបង្ក្រាបពីសំណាក់យោធាមីយ៉ាន់ម៉ាដែលការបង្ក្រាបនេះបានធ្វើឲ្យជិតសះរ៉ូហីងយ៉ាជាង 650,000 នាក់គេចចេញទៅកាន់ប្រទេសបង់ក្លាដេសឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR បានបញ្ជាក់ប្រាប់ VOA ថាស្ថានភាពនៅក្នុងរដ្ឋរាខាញ់នៅតែមិនទាន់រួចរាល់ពេញលេញសម្រាប់ឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាធ្វើដំណើរត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគេវិញដោយសុវត្ថិភាពនោះទេការធ្វើមាតុភូមិនិវត្តរបស់ជនភៀសខ្លួនរ៉ូហីងយ៉ានេះត្រូវបានពន្យាពេលហើយមេដឹកនាំសហគមន៍រ៉ូហីងយ៉ាបានទាមទារសំណងជាដីសហគមន៍ដំណោះស្រាយផ្លូវច្បាប់សម្រាប់អំពើខូខើយងខ្នងរបស់ពួកយោធាមីយ៉ាន់ម៉ានិងសិទ្ធិទទួលបានសេចក្តីជាលក្ខខណ្ឌកំណត់ទុកជាមុនរដ្ឋាភិបាលស៊ីវិលមីយ៉ាន់ម៉ាដែលដឹកនាំដោយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអងសានស៊ូជីត្រូវបានរារាំងតាមរដ្ឋធម្មនុញ្ញមិនឲ្យមានសិទ្ធិធ្វើយ៉ាងណាឲ្យពួក
យោធាទទួលខុសត្រូវចំពោះមុខច្បាប់នោះទេរដ្ឋាភិបាលនេះបានព្យាយាមគ្រប់គ្រងតាមវិធីសាស្ត្រផ្សេងដែលជាចម្បងគឺតាមរយៈការិយាល័យសហគ្រាសសហជីពដើម្បីជំនួយមនុស្សធម៌ការតាំងទីលំនៅជាថ្មីនិងការអភិវឌ្ឍនៅក្នុងរដ្ឋរខាញ់នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទីនេះមាននាយឧត្តមសេនីយ៍សៅសុខាហៅចរណាសង្គ្រោះជាតិរបស់លោកសំរងស៊ីថាជាក្រុមភេរវកម្មដែលត្រូវកម្ចាត់ចោលគណៈបកកណ្ដាលអំណាចបញ្ចូលមន្ត្រីយុតិធម៌នៅតុលាការកំពូលក្នុងគណៈកម្មាធិការកណ្ដាលរបស់គណៈបកខ្លួនក្រោយពីការរំលាយគណៈបកជំទាស់អ្នកបង្កើតបច្ចេកវិទ្យាអំពីនាយអតិថិជនទាញយកអត្ថប្រយោជន៍ពីផលិតផលរបស់ខ្លួនហើយនៅក្នុងការផ្សាយរបស់ VOA រយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch អំពីនាយឲ្យមេដឹកនាំប្រយុទ្ធប្រឆាំងនឹងជនផ្ដាច់ការប្រជានិយមហើយនឹងសេចក្តីរីកាពីប្រធានាធិបតីត្រាំផ្សាយឬគោលនយោបាយបរិស្ថាននិងធម្មពលនិងសេចក្តីរីកាពីការដាក់សម្ពាធអតិបរមារបស់អាមេរិកក្នុងឆ្នាំ2017លើគោលនយោបាយកូរ៉េខាងជើងបានទទួលលទ្ធផលចម្រុះអនឡូនអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washingtonនៅថ្ងៃអង្គារនេះលោកសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានហៅចរណាសង្គ្រោះជាតិដែលទើបបង្កើតដោយលោកសំរងស៊ីដែលកំពុងស្ថិតនៅក្រៅប្រទេសថាជាអំពើភេរវកម្មដែលត្រូវតែទប់ស្កាត់និងបង្ក្រាបលោកសំរងស៊ីលើកឡើងថាចរណាសង្គ្រោះជាតិគឺជាចរណាអហិង្សានិងថាការហៅចរណាសង្គ្រោះជាតិថាជាអំពើភេរវកម្មគឺដោយសាររដ្ឋាភិបាលរបស់លោកហ៊ុនសែនមានការព្រួយបារម្ភពីចរណានេះកញ្ញាកាន់ជាវិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃអង្គារនេះប្រកាសថាចលនាសង្គ្រោះជាតិដែលបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិគឺជាសកម្មភាពភេរវកម្មនិងប្រកាសត្រៀមបង្ក្រាបចលនានោះចោលថ្លែងក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារកងរាជអាវុធហត្ថឆ្នាំ2017និងលើកទិសដៅការងារឆ្នាំ2018នាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានលើកឡើងថាការបង្កើតចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីអតីតមេបកប្រឆាំងមួយរូបដែលកំពុងនៅប្រទេសខ្លួនឯបរទេសគឺជាទង្វើភេរវកម្មពួកចលនាសង្គ្រោះជាតិដែលពួកជប់ភិរុទ្ធនៅក្រៅប្រទេសកំពុងបង្កើតនេះគឺគេកំពុងតែរៀបចំធ្វើភេរវកម្មបែបមិនមែនអនុយោបាយទេអានឹងភេរវកម្មហ្មងបើស្អីតែធ្វើអីទៅធ្វើឲ្យបានច្បងច្បល់ទៅអស់ដូច្នេះស្នូលនៃបញ្ហាគឺការបំផ្លាញឯកភាពកងទ័ពបំបាត់កងទ័ពពីបហិការជំនឿមកដើម្បីកាច់ឆ្អឹងខ្នងរដ្ឋរដ្ឋាភិបាលអញ្ចឹងក៏សូមអំពាវនាវឲ្យមានការចូលរួមបាទគ្រប់បណ្ដាអង្គភាពនានាដើម្បីយើងចូលរួមទប់ស្កាត់ជាមួយគ្នាលោកសៅសុខាបន្ថែមថាកងរាជអាវុធហត្ថត្រៀមខ្លួនរួចជាស្រេចក្នុងការទប់ស្កាត់បង្ក្រាបចលនានោះចោលនិងរាល់សកម្មភាពផ្សេងផ្សេងដែលរដ្ឋាភិបាលហៅថាជាបដិវត្តពណ៌ចលនាណាក៏ដោយដែលបង្កើតមកដើម្បីនាំទៅរកបដិវត្តពណ៌ចលនាណាក៏ដោយដែលនាំទៅរកសង្គ្រាមនាំទៅរកអំពើហិង្សាគឺជាការទទួលខុសត្រូវរបស់ប្រជាជនកម្ពុជាមួយទាំងមូលដើម្បីថែរក្សាសន្តិភាពហើយក្នុងនោះកងរាជអាវុធហត្ថគឺជាផ្នែកមួយនិងខិតខំប្រឹងប្រែងអនុវត្តនៅភារកិច្ចរបស់ខ្លួនស្របតាមការប្រគល់ភារកិច្ចនិងការក្រើនរំលឹករបស់សម្ដេចវិជ័យសេនាធិបតីរដ្ឋមន្ត្រីការបរទេសជាតិលោកសំរងស៊ីកាលពីថ្ងៃអាទិត្យបានបង្ហោះសារជាអក្សរមួយលើទំព័រ Facebook របស់លោកថាចលនាសង្គ្រោះជាតិនឹងត្រូវរៀបចំបណ្ដាញរបស់ខ្លួននៅទូទាំងប្រទេសព្រមទាំងបានអំពាវនាវគុំឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិសំខាន់ៗប្រកាសការគាំទ្ររបស់ខ្លួនចំពោះចលនានេះជាសាធារណៈដើម្បីធានាសុវត្ថិភាពនិងធានាប្រសិទ្ធភាពការងាររបស់ចលនានេះចលនាសង្គ្រោះជាតិត្រូវបានប្រកាសបង្កើតឡើងដោយលោកសំរងស៊ីនិងអតីតតំណាងរាស្ត្រគណៈបកប្រឆាំងមួយចំនួនទៀតកាលពីថ្ងៃទី12ខែមករាក្នុងគោលបំណងស្ដារប្រជាធិបតេយ្យនៅកម្ពុជាទាមទារឲ្យមានការដោះលែងលោកកឹមសុខានិងទាមទារឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាចលនានេះបង្កើតឡើងបន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនហើយមន្ត្រីជាន់ខ្ពស់និងតំណាងរាស្ត្រមួយចំនួនទៀតរបស់គណៈបកនេះត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយម្នាក់ៗចំនួន5ឆ្នាំទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទថាគណៈបកនេះមានជាប់ពាក់ព័ន្ធជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាល
លោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងនិងជាអ្នកបង្កើតចលនាសង្គ្រោះជាតិប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលនៅរសៀលថ្ងៃអង្គារនេះថាការហៅចលនាសង្គ្រោះជាតិថាជាអំពើភេរវកម្មគឺដោយសាររដ្ឋាភិបាលរបស់លោកហ៊ុនសែនមានការព្រួយបារម្ភពីចលនានេះលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជាមានភាពទន់ខ្សោយនិងខ្វះការគ្រប់គ្រងដូច្នេះលោកថាគណៈបកនេះតែងប្រើហិង្សាដើម្បីលុបបំបាត់សម្លេងប្រជាធិបតេយ្យលោកបន្ថែមក្នុងន័យដើមថាគណៈបកសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិមិនត្រឹមតែជាក្រុមមិនមានអំពើហិង្សានោះទេប៉ុន្តែថែមទាំងជាក្រុមប្រឆាំងនឹងអំពើហិង្សាទៀតផងយើងសូមអំពាវនាវដល់ប្រជាជនកម្ពុជាទាំងអ្នកតវ៉ានិងកងកម្លាំងប្រដាប់អាវុធឲ្យជៀសវាងការប្រើហិង្សារាល់ការផ្ទុះឡើងនៃអំពើហិង្សានឹងអាចកើតឡើងតែពីសំណាក់ក្រុមរបស់លោកហ៊ុនសែននិងអ្នកបង្កផ្សេងផ្សេងដែលយើងទើបតែបានឃើញកាលពីពេលថ្មីថ្មីដើម្បីដាក់កំហុសទៅលើគណៈបកសង្គ្រោះជាតិនិងអ្នកតវ៉ាដទៃទៀតហើយពួកគេបានប្រើលេសដើម្បីបង្ក្រាបក្រុមប្រឆាំងនិងសង្គមស៊ីវិលការបដិញ្ញាបង្ក្រាបរាល់សកម្មភាពឬគោលបំណងណាមួយប្រឆាំងនឹងរដ្ឋាភិបាលតែងត្រូវបានមេដឹកនាំកងទ័ពមេដឹកនាំនគរបាលប្រកាសជាបន្តបន្ទាប់ថានឹងបង្ក្រាបមិនឲ្យកើតមានមេដឹកនាំទាំងនោះបានបដិញ្ញាការពារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកដឹកនាំរដ្ឋាភិបាលនិងក្រុមគ្រួសាររបស់លោកលោកសំរងស៊ីអតីតប្រធានគណៈបកសំរងស៊ីនិងលោកកឹមសុខាអតីតប្រធានគណៈបកសិទ្ធិមនុស្សបានចាប់ដៃគ្នាបង្កើតគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2012ក្រោយការប្រកាសបង្កើតចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីគេឃើញស្ថានភាពរបស់អតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហាក់មានភាពរកាំរកូសដោយសារភាគច្រើននៃអ្នកគាំទ្រចលនានេះគឺជាអតីតអ្នកដែលមកពីគណៈបកសំរងស៊ីចំណែកអ្នកមិនគាំទ្រចលនានេះភាគច្រើនជាអតីតអ្នកដែលមកពីគណៈបកសិទ្ធិមនុស្សក្នុងនោះលោកកឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំពាក់ព័ន្ធនឹងបទចោទថកបទជាតិដែរនោះក៏បានប្រកាសពីក្នុងពន្ធនាគារមកថាលោកមិនចូលរួមគាំទ្រចលនាថ្មីនេះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរាជធានី Washington មហាសន្និបាតវិសាមញ្ញរបស់គណៈបកប្រជាជនកម្ពុជារយៈពេល3ថ្ងៃបានបិទបញ្ចប់ទៅដោយមានការបង្កើនសមាជិកនៃគណៈកម្មាធិការកណ្ដាលរបស់ខ្លួនពីចំនួន545រូបដល់865រូបក្នុងនោះមានចៅក្រមនិងអគ្គបរិយាញ្ញានៃតុលាការកំពូលដែលបានចូលរួមក្នុងសវនាការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏សំខាន់មួយរបស់ប្រទេសកម្ពុជាមន្ត្រីសិទ្ធិមនុស្សថ្លែងថាការដាក់បញ្ចូលមន្ត្រីតុលាការកំពូលទៅក្នុងគណៈកម្មាធិការកណ្ដាលរបស់គណៈគ្រប់គ្រងប្រទេសនឹងធ្វើឲ្យមហាជនមានការមិនសិទ្ធសំមានការមិនទិលសង្ស័យអំពីឯករាជ្យភាពរបស់ស្ថាប័នតុលាការកំពូលមួយនេះលោកហរិតសមីនៃ VOA ជួនសក្តិរាជការ២រាជធានីភ្នំពេញដូចតទៅគណៈបកកណ្ដាលអំណាចរបស់នាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនបានសម្រេចដាក់បញ្ចូលមន្ត្រីយុតិធននៅតុលាការកំពូលនិងមេធាវីការពារក្តីរដ្ឋាភិបាលក្នុងគណៈកម្មាធិការកណ្ដាលបករបស់ខ្លួនក្រោយមហាសន្និបាតបករយៈពេល3ថ្ងៃដែលត្រូវបានធ្វើឡើងកាលពីថ្ងៃទី19ដល់ថ្ងៃទី21ខែមករាឆ្នាំ2018នេះបើយោងតាមបញ្ជីឈ្មោះនៃសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាដែលត្រូវបានផ្សព្វផ្សាយដោយអង្គភាពព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលយោងតាមបញ្ជីឈ្មោះសមាជិកគណៈកម្មាធិការកណ្ដាលដែលចេញផ្សាយដោយអង្គភាព Fresh News កាលពីថ្ងៃច័ន្ទនេះបានដឹងថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានសមាជិកគណៈកម្មាធិការកណ្ដាលនិងអចិន្ត្រៃយ៍សរុបរហូតដល់ទៅ865រូបក្នុងនោះគឺមានលោកជីវកេងអតីតប្រធានសាលាដំបងរាជធានីភ្នំពេញនិងបច្ចុប្បន្នជាចៅក្រមតុលាការកំពូលអ្នកស្រីជាលៀងអគ្គបរិញ្ញាតុលាការកំពូលនិងជាសហបរិញ្ញាជាតិនៅសាលាក្តីខ្មែរក្រហមនិងលោកគីតិចមេធាវីរបស់រដ្ឋាភិបាលលោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តខ្មែរបានចេញសេចក្តីសម្រេចចិត្តមួយដោយបានបញ្ជាក់ពីហេតុផលនៃការបង្កើនចំនួនសមាជិកគណៈកម្មាធិការកណ្ដាលបកដែលបានក្តាប់អំណាចក្នុងប្រទេសកម្ពុជាជិត40ឆ្នាំក្រោយការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យឬខ្មែរក្រហមយោងតាមលិខិតសេចក្តីសម្រេចចិត្តរបស់គណៈបកប្រជាជនកម្ពុជាចុះថ្ងៃទី21ខែមករាឆ្នាំ2018ដែល VOA បានទទួលកាលពីថ្ងៃច័ន្ទបានបញ្ជាក់ឲ្យដឹងតាមន័យដើមថាក្នុងគោលដៅលើកកម្ពស់សមត្ថភាព
ដឹកនាំរបស់គណៈបកឲ្យស្របទៅនឹងសំណូមពរនៃសភាពការនិងភារកិច្ចនីដំណាក់កាលថ្មីនេះមហាសន្និបាតសម្រេចកែសម្រួលរចនាសម្ព័ន្ធនៃគណៈកម្មាធិការកណ្ដាលពីចំនួន545រូបដល់865រូបលោកសឹងសានករណាអ្នកណែនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6យល់ថាការដាក់បញ្ចូលមន្ត្រីតុលាការកំពូលទៅក្នុងគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងបង្កការរិះគន់ពីមហាជនលើការកាត់ក្តីរបស់តុលាការនេះដោយហេតុថាមន្ត្រីតុលាការមិនគួរជាសមាជិកនៃគណៈបកនយោបាយនោះទេខ្ញុំថាយើងនៅមើលឃើញថាស្ថាប័នតុលាការនៅមិនទាន់មានឯករាជ្យភាពនោះទេពីព្រោះយើងឃើញចាក់ស្ដែងហើយជាការដាក់បញ្ចូលបេក្ខភាពចៅក្រមទៅក្នុងគណៈបកនយោបាយដូច្នេះហើយគណៈបកនយោបាយដែលមានតួនាទីដឹកនាំរដ្ឋទៅទៀតអញ្ចឹងជាមិនផុតពីការរិះគន់និងលំអៀងទេអញ្ចឹងឯករាជ្យភាពនៅមិនទាន់មាននៅឡើយទេនៅក្នុងប្រទេសកម្ពុជាយើងនឹងបាទក៏ប៉ុន្តែលោកអុកកំសិតអ្នកនាំពាក្យតុលាការកំពូលនិងជាអគ្គប្រធានរងនៃតុលាការដដាលនេះបានទាត់ចោលការចោទប្រកាន់ដែលថាតុលាការកំពូលនឹងមិនមានឯករាជ្យភាពក្នុងការធ្វើសេចក្តីសម្រេចចិត្តរបស់ខ្លួនដោយលោកបានអះអាងថាមន្ត្រីយុត្តិធម៌មានសិទ្ធិក្នុងការធ្វើជាសមាជិកនៃគណៈបកនយោបាយលោកថាភាពជាសមាជិកនៃគណៈបកនយោបាយរបស់មន្ត្រីតុលាការមិនអាចមានឥទ្ធិពលលើការកាត់ក្តីនោះឡើយដូចជាមិនត្រឹមត្រូវទេព្រោះតុលាការធ្វើតាមស្មារតីនៃសតិសម្បញ្ញារបស់ខ្លួនប៉ុន្តែការជ្រើសរើសគណៈបកនយោបាយនេះជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់តែទោះជាយ៉ាងណាក្តីនៅក្នុងការកាត់ក្តីរំលាយគណៈបកសង្គ្រោះជាតិដែលបានធ្វើឡើងកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017លោកដិតមន្ត្រីត្រូវគេរាយការណ៍ថាបានធ្វើជាប្រធានក្រុមប្រឹក្សាអង្គជំនុំជម្រះនិងលោកជីវកេងជាសមាជិកក្រុមប្រឹក្សាអង្គជំនុំជម្រះគណៈដែលអ្នកស្រីជាលៀងជាអគ្គប្រធានអាជ្ញាមហាសន្និបាតរយៈពេល3ថ្ងៃរបស់គណៈបកគ្រប់គ្រងប្រទេសបានធ្វើឡើងក្រោយមួយថ្ងៃនៃការចេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលបានរិះគន់លើការបង្ក្រាបចុងក្រោយនានារបស់រដ្ឋាភិបាលលោកហ៊ុនសែនទៅលើប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សយោងតាមរបាយការណ៍ពិភពលោកឆ្នាំ2018របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដែលមានកម្រាស់643ទំព័របានលើកឡើងអំពីប្រទេសកម្ពុជាដែលផ្ដោតលើការបង្ក្រាបខាងនយោបាយយ៉ាងទូលំទូលាយនៅក្នុងឆ្នាំ2017ដែលបានធ្វើឲ្យរលត់យ៉ាងមានប្រសិទ្ធភាពនៃប្រព័ន្ធប្រជាធិបតេយ្យដែលមិនមាំទាំរបស់ប្រទេសដោយមិនខ្វល់ពីសិទ្ធិមូលដ្ឋានផ្សេងៗរបាយការណ៍ដដែលបានឲ្យដឹងបន្ថែមទៀតក្នុងន័យដើមថាលោកហ៊ុនសែនដែលគ្រប់គ្រងកិច្ចការសន្តិសុខនិងតុលាការប្រទេសកម្ពុជាបានពង្រីកយុទ្ធនាការចាប់ខ្លួនគេឯងតាមតែអំពើចិត្តរបស់លោកនិងការកាត់ទោសមិនពេញលេញតាមនីតិវិធីច្បាប់ប្រឆាំងនឹងសកម្មជននិងក្រុមជំទាស់ខាងនយោបាយរបាយការណ៍បានបន្តទៀតថារយៈពេលមួយឆ្នាំ2017នេះអាជ្ញាធរបានគៀបសង្កត់ការតវ៉ានិងដាក់បំរាមលើការជួបជុំនិងការហែកក្បួនអង្គការក្រៅរដ្ឋាភិបាលជាច្រើនត្រូវបានគំរាមកំហែងជាមួយនឹងការបិទទ្វារឬត្រូវបានបិទហើយនៅដំណាច់ឆ្នាំ2017មានអ្នកទស្សនយោបាយប្រមាណ20នាក់បន្តជាប់ក្នុងការឃុំឃាំងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់បានបដិសេធមិនទទួលស្គាល់របាយការណ៍នេះដោយសារតែរបាយការណ៍ដែលចេញដោយអង្គការសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមួយនេះមិនបានឆ្លុះបញ្ចាំងពីទស្សនវិជ្ជាពិតនៃការវិវត្តខាងនយោបាយនៅកម្ពុជានោះទេ VOA មិនទាន់តាក់ទងលោកសុកអេសានបានទេនៅថ្ងៃអង្គារនេះដើម្បីសុំការអធិប្បាយតាក់ទិនឥទ្ធិពលនយោបាយរបស់គណៈបកកណ្ដាលអំណាចទៅលើតុលាការកំពូលក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះបានបញ្ជាក់ VOA កាលពីពេលកន្លងមកថាគណៈបកគ្រប់គ្រងប្រទេសមិនមានឥទ្ធិពលអ្វីទាំងអស់លើការកាត់ក្តីនៅតុលាការកំពូលទោះបីជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍មួយរូបរបស់គណៈបកប្រជាជនកម្ពុជាគឺលោកដិតមន្ត្រីកំពុងធ្វើជាប្រធានតុលាការកំពូលលោកសុកអេសានបានថ្លែងបញ្ជាក់យ៉ាងដូចនេះអានឹងគឺមាននីតិវិធីការងាររបស់គេមិនមែនជាមន្ត្រីថ្នាក់ខ្ពស់របស់គណៈបកឲ្យធ្វើការឲ្យគណៈបកឯណាគឺផ្អែកទៅលើគោលការណ៍ច្បាប់បាទយើងអមារយើងធ្វើអីមួយយើងមិនផ្អែកទៅលើអានឹងអត្តនោម័តរបស់ខ្លួនឬក៏នឹងការនយោបាយគេបើយើងធ្វើការផ្អែកទៅលើគោលការណ៍ច្បាប់តាមទួលនីតិភារកិច្ចដែលកំណត់នៅក្នុងច្បាប់អានឹងខ្ញុំយល់ថាมันអាចចោទថានឹងការទៅគណៈបកនេះគណៈបកនោះបានទេបាទយោងតាមបញ្ជីថ្មីនៃសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ឲ្យដឹងពីមន្ត្រីមួយចំនួនទៀតដែលកំពុងបម្រើការក្នុងស្ថាប័នយុតិធ៌ក្នុងនោះមានលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុតិធ៌
លោកយុវបនលេងប្រធានតុលាការឧទ្ធរកូនប្រុសទាំង3របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតនិងលោកហ៊ុនម៉ាណីក៏បានក្លាយជាសមាជិកគណៈកម្មាធិការកណ្ដាលនេះផងដែរក្រៅពីនេះមន្ត្រីសាធារណៈនិងអ្នកសារព័ត៌មានដែលចំណុះនឹងរដ្ឋាភិបាលក៏ត្រូវបានបញ្ចូលជាសមាជិកគណៈកម្មាធិការកណ្ដាលនិងអចិន្ត្រៃយ៍ផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ពណ៌គ្រឿងអេឡិចត្រូនិក CES ដល់ធំបំផុតរបស់ពិភពលោកនៅក្នុងទីក្រុង Las Vegas សហរដ្ឋអាមេរិកបានបញ្ចប់ហើយក៏ប៉ុន្តែការប្រកួតប្រជែងក្នុងឆ្នាំនេះដើម្បីទាក់ទាញអតិថិជននិងប្រាក់ពីហោប៉ៅរបស់ពួកគេគឺទើបតែចាប់ផ្ដើមប៉ុណ្ណោះបណ្ដាក្រុមហ៊ុនតូចៗមិនមានធនធានដើម្បីធ្វើការស្រាវជ្រាវនិងអភិវឌ្ឍនោះទេហើយក្រុមហ៊ុនធំធនដូចជាក្រុមហ៊ុន Samsung និងក្រុមហ៊ុន Canon និងក្រុមហ៊ុនដទៃទៀតមានសារជារួមជាមួយដល់ពួកអធិជនរបស់ខ្លួនសារនោះគឺថាឲ្យការសម័យសម័យរបស់អ្នកជាអ្នកប្រាប់ពីរបៀបប្រើប្រាស់បច្ចេកវិទ្យារបស់យើងលោកចតពុតិចនៃ VOA រាយការណ៍អំពីរឿងនេះហើយអ្នកស្រីហុងចិនដាប្រាយសម្លួរសេចក្តីរាយការណ៍នេះជូនដូចតទៅគណៈភ្ញៀវមួយចំនួនដែលចូលរួមក្នុងពិធីតាំងពិព័រណ៍អេឡិចត្រូនិក CES ដ៏ធំបំផុតក្នុងទីក្រុង Las Vegas សហរដ្ឋអាមេរិកសប្បាយរីករាយនឹងតន្ត្រីនិងការរាំដោយផ្ទាល់អ្នកខ្លះទៀតស្លុងអារម្មណ៍នឹងគុណភាពអេក្រង់ទូរទស្សន៍ថ្មីៗដ៏ធំទូរទស្សន៍កោងរបស់ Samsung ដែលមានទំហំជិត4ម៉ែត្រហៅថា The Wall មានបំពាក់ដោយអំពូល LED តូចៗដែលមើលឃើញបានដោយឧបករណ៍មីក្រូទស្សន៍អំពូល LED ទាំងនេះអាចបញ្ចេញភ្លើងដោយខ្លួនឯងដោយមិនចាំបាច់ប្រើភ្លើងពីប្រភពផ្សេងនោះទេពណ៌និងរូបភាពបង្ហាញលើអេក្រង់ទូរទស្សន៍នេះគឺអស្ចារ្យណាស់បច្ចេកវិទ្យានេះគឺមានលក្ខណៈច្រើនសណ្ឋានដូច្នេះគេអាចផលិតអេក្រង់ក្នុងទំហំណាក៏បានលោក Scott Cohen បុគ្គលិកក្រុមហ៊ុន Samsung ថ្លែងថាA lot of times at CES, the product lineup itself becomes the hero and the centerpiece. But for Samsung, it's the technology that drives these products. ជាច្រើននៅក្នុងការតាំងពិព័រណ៍គ្រឿងអេឡិចត្រូនិកផលិតផលដែលដាក់តាំងបង្ហាញខ្លាយជានិមិត្តរូបដ៏សំខាន់ប៉ុន្តែសម្រាប់ Samsung បច្ចេកវិទ្យាគឺជាអ្វីដែលធ្វើឲ្យផលិតផលទាំងនេះអស្ចារ្យនេះគឺជាសារមួយដែលយើងកំពុងផ្ញើទៅដល់អតិថិជនមហាក្រុមហ៊ុនផលិតកាមេរ៉ាដូចជាក្រុមហ៊ុន Canon និងក្រុមហ៊ុន Nikon ក៏មានទស្សនៈស្រដៀងគ្នានេះដែរគឺផលិតរបស់ដែលមានគុណភាពខ្ពស់សម្រាប់អតិថិជនលោក Drew McCollum បុគ្គលិកក្រុមហ៊ុន Canon USA បានមានប្រសាសន៍ថា It is our friends our companies that are out there that are using the Canon products to power their visions their concepts their business អតិថិជនរបស់យើងនិងបណ្ដាក្រុមហ៊ុនដទៃទៀតគឺជាអ្នកដែលកំពុងប្រើប្រាស់ផលិតផល Canonដើម្បីសម្រេចបានជោគជ័យទៅលើចក្ខុវិស័យទស្សនៈនិងចំនួនរបស់ពួកគេក្នុងការធ្វើទៅតាមអ្វីដែលពួកគេចង់បានរូបយន្តឬរ៉ូបតសម្រាប់កត់បញ្ជីសារពើភ័ណ្ឌមួយនេះប្រើប្រាស់កាមេរ៉ា Canon ដើម្បី scan ផលិតផលនៅតាមធ្នើដាក់អីវ៉ាន់រូបយន្តឬរ៉ូបតផ្សេងទៀតប្រើប្រាស់កាមេរ៉ា Nikon ដើម្បីចាប់សកម្មភាពរហ័សរហួននានាដែលជាងថតរូបមិនអាចធ្វើបានលោក Lindsay Silverman បុគ្គលិកក្រុមហ៊ុន Nikon និយាយថា We're showing a demonstration of just how preciseand how fast unmanned robotics are when it comes to motion photography យើងកំពុងតែធ្វើការបង្ហាញឲ្យឃើញថារូបយន្តដែលគ្មានមនុស្សបញ្ជាអាចថតរូបដែលមានចលនាបានច្បាស់និងលឿនប៉ុណ្ណានិយាយពីរូបយន្តឬរ៉ូបូតឆ្កែយន្តដ៏គួរឲ្យស្រឡាញ់នេះឈ្មោះថា Aibo ដែលបានតាក់ទាញមនុស្សមើលយ៉ាងច្រើនឆ្កែយន្ត Aibo ត្រូវបានបង្កើតឡើងជាលើកដំបូងកាលពីដើមឆ្នាំ2000ហើយឥឡូវនេះឆ្កែយន្ត Aibo នេះមានលក្ខណៈប្រសើរជាងមុនយ៉ាងច្រើនតាមរយៈ sensor ដែលបំពាក់នៅលើក្បាលនិងខ្នងរបស់វាឆ្កែយន្តនេះក៏អាចឆ្លើយតបទៅនឹងសំឡេងនិងប្រតិកម្មទៅនឹងមុខមនុស្សបានផងដែរមនុស្សអាចមានអារម្មណ៍ជិតស្និទ្ធទៅនឹងឆ្កែយន្ត Aibo នេះយ៉ាងឆាប់រហ័សទោះជាគេមានចិញ្ចឹមឆ្កែហើយក៏ដោយអ្នកនាងមេរីដែលមានឆ្កែចិញ្ចឹមបាននិយាយថាIt's different feeling, you know. Yeah, this is more safe for a child. And I think it's going to be sad if he lost the electricity or វាមានអារម្មណ៍ខុសផ្លាយគ្នាសម្រាប់កុមារឆ្កែយន្តនេះមានសុវត្ថិភាពជាងឆ្កែពិតប្រាកដហើយខ្ញុំគិតថាវាគឺជារឿងគួរឲ្យសោកស្ដាយណាស់ប្រសិនបើឆ្កែនោះអស់ភ្លើងឬយើងមិនអាចធ្វើបច្ចុប្បន្នភាពវាបានឥឡូវនេះក្រុមហ៊ុន Sony មានផែនការនឹងលក់ Aibo តែក្នុងប្រទេសជប៉ុនប៉ុណ្ណោះក្នុងតម្លៃប្រមាណ$1,800ជាមួយនឹងថ្លៃសេវាប្រចាំខែប៉ុន្តែពិតណាស់នេះគឺជាឆ្កែប្រភេទកម្រមួយពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយ
ពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីអង្គការ Climate Mercy City Human Rights Watch អំពីមានឲ្យមេដឹកនាំឲ្យសំទោសអំពីមានឲ្យមេដឹកនាំប្រយុទ្ធប្រឆាំងនឹងជនផ្ដាច់ការប្រជានិយមប្រធានាធិបតី Trump សើរើគោលនយោបាយបរិស្ថាននិងធម្មពលហើយនឹងសេចក្តីរាយការណ៍ពីការដាក់សម្ពាធអតិបរមារបស់សហរដ្ឋអាមេរិកក្នុងឆ្នាំ2017លើគោលនយោបាយរបស់ប្រទេសកូរ៉េខាងជើងបានទទួលលទ្ធផលចម្រុះតទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2អាជ្ញាធរប្រទេសអេស្ប៉ាញព្រមមានថាកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីក្នុងការលុបលួចចូលក្នុងបណ្ដាញអ៊ីនធឺណិតតែកិននឹងបញ្ហាតំបន់កាតាឡូនីញ៉ាអាចកើនខ្លាំងឡើងខ្លាំងឡើងរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកបញ្ជាក់ជាថ្មីអំពីការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះសន្តិសុខដែនសមុទ្រនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកជូស្វ៉ាវងសកម្មជនប្រជាធិបតេយ្យហុងកុងបានត្រូវដោះលែងដោយមានការបង់ប្រាក់ឲ្យនៅក្រៅឃុំអនុប្រធានាធិបតីអាមេរិកថាស្ថានទូតអាមេរិកក្នុងប្រទេសអ៊ីស្រាអែលនឹងបដូរទីតាំងទៅទីក្រុងយេរូសាឡឹមនៅក្នុងឆ្នាំ2019តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានសំខាន់ៗលើកទី2សូមជើញបាទអរគុណបើតាមរបាយការណ៍មួយត្រូវបោះពុំផ្សាយក្នុងសប្តាហ៍នេះដោយមជ្ឈមណ្ឌលសម្រាប់ការសិក្សាខាងយុទ្ធសាស្ត្រនិងខាងការពារប្រទេសហៅកាត់ថា CESEDEN ដែលជាអង្គការស្រាវជ្រាវមួយរបស់ក្រសួងការពារប្រទេសនៃប្រទេសអេស្ប៉ាញថាកិច្ចប្រតិបត្តិការរបស់ប្រទេសរុស្ស៊ីក្នុងការលុបលួចចូលក្នុងបណ្ដាញអ៊ីនធឺណិតនៃប្រទេសអេស្ប៉ាញដើម្បីគ្រប់គ្រងឯករាជ្យភាពនៃតំបន់កាតាឡូនីញ៉ានៅមានធូរតទៅទៀតហើយអាចកើនច្រើនជាងមុនថែមទៀតផងសេចក្តីរាយការណ៍នេះអះអាងថាប្រទេសរុស្ស៊ីកំពុងធ្វើឲ្យប្រទេសអេស្ប៉ាញមានអស្ថិរភាពនៅពេលភាពតានតឹងកំពុងកើនខ្លាំងឡើងខ្លាំងឡើងនៅក្នុងតំបន់បាសបោនៅប៉ែកអេសាននៃប្រទេសអេស្ប៉ាញនេះរបាយការណ៍នេះបានចែងថាអាជ្ញាធរវិមានកម្លាំងកំពុងទាញយកផលប្រយោជន៍ពីវិបត្តិក្នុងតំបន់កាតាឡូនីញ៉ាដើម្បីធ្វើឲ្យមានអស្ថិរភាពនិងប្រើប្រាស់គោលនយោបាយមួយដែលមានបំណងធ្វើឲ្យមានភាពច្របូកច្របល់នៅក្នុងបណ្ដាញសង្គមរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោក Jim Mattis កំពុងធ្វើទស្សនកិច្ចនៅក្នុងប្រទេសឥណ្ឌូនេស៊ីដើម្បីបញ្ជាក់សារជាថ្មីអំពីការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះសន្តិសុខដែនសមុទ្រនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Jim Mattis បានប្រាប់អ្នកសារព័ត៌មាននិងមន្ត្រីរដ្ឋាភិបាលឥណ្ឌូនេស៊ីថាសហរដ្ឋអាមេរិកចង់ជួយប្រទេសឥណ្ឌូនេស៊ីឲ្យដើរតួនាទីចម្បងមួយលើផ្នែកសន្តិសុខសម្រាប់ផ្លូវទឹកជាច្រើននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Jim Mattis បាននិយាយយ៉ាងដូចនេះថាដោយសារតែយើងអាចជួយរក្សាសន្តិសុខចំពោះដែនគ្រប់គ្រងតាមសមុទ្រនៅក្នុងសមុទ្រចិនខាងត្បូងនិងសមុទ្រ North Natuna នេះគឺជាអ្វីដែលយើងទន្ទឹមរង់ចាំនឹងធ្វើសហរដ្ឋអាមេរិកគិតថាយើងអាចធ្វើការរួមគ្នាជាមួយប្រទេសឥណ្ឌូនេស៊ីបានហើយសហរដ្ឋអាមេរិកយល់ថាសហសមាគមអាស៊ានដែលក្នុងនោះប្រទេសឥណ្ឌូនេស៊ីក៏ជាស្ថាបនិកមួយផងដែរនោះគឺជាសមាគមដ៏ចម្បងមួយក្នុងការរក្សាសន្តិសុខនៅក្នុងតំបន់ដំណើរទស្សនកិច្ចរបស់លោក Jim Mattis ទៅកាន់ប្រទេសឥណ្ឌូនេស៊ីបានឆ្លុះបញ្ចាំងឲ្យឃើញនូវគោលការណ៍សំខាន់មួយនៃយុទ្ធសាស្ត្រសន្តិសុខជាតិដ៏ទូលំទូលាយមួយដែលលោក Mattis បានបង្ហាញជាសាធារណៈកាលពីថ្ងៃសុក្រសប្តាហ៍មុននៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកដែលនោះគឺការកសាងភាពជាដៃគូនិងការពង្រឹងសម្ព័ន្ធភាពលោកជូស្វ៉ាវងសកម្មជនហុងកុងបានត្រូវដោះលែងដោយមានការបង់ប្រាក់នៅការឃុំនៅថ្ងៃគៀននេះដោយរងចាំការតវ៉ាឡើងឧទ្ធរណ៍ប្រឆាំងនឹងទោសដាក់ពន្ធនាគារពួកបាតុករលំអៀងទៅខាងលទ្ធិប្រជាធិបតេយ្យកាលពីសប្តាហ៍មុនលោកវងបានជាប់ពន្ធនាគារ3ខែដែលជាការជាប់ឃុំឃាំងលើកទី2នៅក្នុងគុកដោយសារលោកមានតក្កិននិងចលនាឆាត់ភាសាអង់គ្លេសហៅថា Umbrella Movement ពួកអ្នកធ្វើយុទ្ធនាការព្រួយបារម្ភថាការជជែកដេញដោលគ្នាខាងនយោបាយនៅក្នុងទីក្រុងពាក់កណ្ដាលស្វាយ័តនេះនឹងត្រូវបិទចោលជាមួយករណីមួយចំនួនក្នុងតុលាការប្រឆាំងនឹងពួកសកម្មជនមានតក្កិនជាមួយបាតុកម្មកាលពីឆ្នាំ2014លោកវងអាយុ21ឆ្នាំ
ដែលជាមេដឹកនាំល្បីឈ្មោះនៃការធ្វើបាតកម្មទាំងនេះបានជាប់ពន្ធនាគារកាលពីខែពុធពីបទចោទប្រកាន់ថាលោកបានរារាំងការរុះរើការតាំងទីធំមួយរបស់ក្រុមបាតកោលោកបានសារភាពថាមានទោសលោកវងបានត្រូវដោះលែងឲ្យនៅក្រៅឃុំដោយមានការបង់ប្រាក់ធានានៅពេលដែលចៅក្រមម្នាក់ទទួលស្គាល់ថាលោកមានមូលហេតុត្រឹមត្រូវដើម្បីតវ៉ាប្រឆាំងនឹងការកាត់ទោសនោះក្រោយពីបានប្រកាសថាសហរដ្ឋអាមេរិកនឹងបដូរទីតាំងស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសអ៊ីស្រាអែលទៅកាន់ទីក្រុងយេរូសាឡឹមនៅត្រឹមចុងឆ្នាំ2019ខាងមុខនេះអនុប្រធាននៃតំណាងអាមេរិកលោក Mike Pence បានបិទបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃរបស់លោកទៅកាន់ភូមិភាគមជ្ឈិមបូព៌ានៅថ្ងៃអង្គារនេះដោយលោកបានជួបពិភាក្សាជាមួយនឹងប្រធាននៃតំណាងអ៊ីស្រាអែលនឹងធ្វើទស្សនកិច្ចទៅកាន់មជ្ឈមណ្ឌលចងចាំអំពើប្រល័យពូជសាសន៍ Holocaust និងតំបន់ Western Wall ដោយថ្លែងទៅកាន់សភាអ៊ីស្រាអែលលោក Mike Pence បាននិយាយថានៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងពន្យាគម្រោងនៃការបដូរទីតាំងស្ថានទូតអាមេរិកទៅកាន់ទីក្រុងយេរូសាឡិមហើយស្ថានទូតអាមេរិកនឹងបើកដំណើរការរបស់ខ្លួននៅទីតាំងថ្មីនោះនៅត្រឹមចុងឆ្នាំក្រោយលោកបានបន្ថែមទៀតថាទីក្រុងយេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលហើយដោយសារតែហេតុដូច្នេះហើយបានជាប្រធាននាយកប្រដ្ឋ Donald Trump បានបញ្ជាឲ្យក្រសួងការបរទេសចាប់ផ្ដើមដំណើរការរៀបចំដំបូងដើម្បីបដូរទីតាំងស្ថានទូតអាមេរិកពីទីក្រុង Tel Aviv ទៅកាន់ទីក្រុងយេរូសាឡិមនេះមេដឹកនាំប៉ាឡេស្ទីនបានរិះគន់ខ្លាំងចំពោះការសម្រេចចិត្តរបស់លោក Trump ពាក់ព័ន្ធនឹងទីក្រុងយេរូសាឡិមនេះក្រុមសមាជិកសភានៃបណ្ដាប្រទេសអារ៉ាប់បានតវ៉ាប្រឆាំងនឹងសន្ទរកថារបស់លោក Mike Pence នៅឯសភាអ៊ីស្រាអែលដោយពួកគេបានបញ្ជាក់ថាទីក្រុងយេរូសាឡិមគឺជារដ្ឋធានីរបស់ប៉ាឡេស្ទីនអញ្ញាធិការក្នុងប្រទេសហ្វីលីពីនបានបង្កើនកម្រិតនៃការឲ្យប្រុងប្រយ័ត្នសម្រាប់ភ្នំភ្លើងមានសកម្មភាពខ្លាំងបំផុតរបស់ខ្លួនក្រោយពីវាបានបញ្ចេញផេះនិងដុំថ្ម 3-4 គីឡូម៉ែត្រទៅក្នុងអាកាសកាលពីថ្ងៃច័ន្ទការផ្ទុះខ្លាំងមួយកាលពីថ្ងៃច័ន្ទពីភ្នំភ្លើងម៉ាយុនជាការផ្ទុះខ្លាំងបំផុតចាប់តាំងពីភ្នំភ្លើងកម្ពស់2462ម៉ែត្រនេះចាប់ផ្ដើមបញ្ចេញកំអែក្តៅពណ៌ក្រហមឧស្ម័នសែនក្តៅនិងកំទេចកំទីភ្នំភ្លើងជិត2សប្តាហ៍មកហើយវិទ្យាស្ថានវិទ្យាភ្នំភ្លើងនៃប្រទេសហ្វីលីពីនបានបង្កើនកម្រិតនៃការប្រុងប្រយ័ត្នសម្រាប់ភ្នំភ្លើងម៉ាយុនដល់លំដាប់ទី4ក្នុងរង្វាស់មួយមាន5លំដាប់ដែលមានន័យថាប្រកាសជានឹងមានការផ្ទុះភ្នំភ្លើងនេះប្រកបដោយគ្រោះថ្នាក់ទីភ្នាក់ងារនេះក៏បានពង្រីកតំបន់មានគ្រោះថ្នាក់នៅជុំវិញភ្នំភ្លើងនេះដល់ចម្ងាយ8គីឡូម៉ែត្រអ្នកស្រុក40000អ្នកបានត្រូវបង្ខិតបង្ខំឲ្យជម្លៀសខ្លួនទៅកាន់កន្លែងមានសុវត្ថិភាពនៅពេលដែលភ្នំភ្លើងម៉ាយុនមានអស្ថិរភាពខ្លាំងឡើងខ្លាំងឡើងយ៉ាងហោចណាស់មានមនុស្សម្នាក់បានបាត់ខ្លួននិងមនុស្សមួយចំនួនទៀតបានរងរបួសបន្ទាប់ពីភ្នំភ្លើងមួយបានផ្ទុះនៅថ្ងៃអង្គារនេះនៅជិតរមណីយដ្ឋានជីស្គីតំបន់ភ្នំមួយនៅភាគកណ្ដាលប្រទេសជប៉ុនការផ្ទុះភ្នំភ្លើងម៉ោនកាគូសាត់ស៊ូស៊ីរ៉ានេនេះបានបណ្ដាលឲ្យដុំថ្មផ្ទុះខ្ទាតពីពេញតំបន់រមណីយដ្ឋាននេះយោធាជប៉ុនបាននិយាយថាទាហាន6នាក់ស្ថិតក្នុងចំណោមអ្នកដែលជាប់ឃាំងនៅក្នុងគំនរថ្មដែលផ្ទុះចេញពីភ្នំភ្លើងនេះហើយអ្នកទាំងនោះត្រូវបានជួយសង្គ្រោះរួចអស់ហើយអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញរបាយការណ៍ប្រចាំឆ្នាំ2018ដែលអំពាវនាវឲ្យមេដឹកនាំនយោបាយនានាប្រឆាំងនឹងរបៀបវារៈនៃជនផ្ដាច់ការដែលប្រកាន់ប្រជានិយមលោក Henry Redver វាការរឿងនេះពីទីក្រុង Long នៃចក្រភពអង់គ្លេសអ្នកនាងលឹមហ្គៃហៀងប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោក Kenneth Roth នាយកប្រតិបត្តិនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានថ្លែងថាឆ្នាំមុនបានបង្ហាញពីសារៈសំខាន់នៃការប្រឆាំងការគំរាមកំហែងដែលបង្កឡើងដោយអ្នកប្រជាភិថុតនិងគោលនយោបាយដែលបំពានរបស់ពួកគេលោក Roth ចោទប្រកាន់ជនផ្ដាច់ការដែលប្រកាន់ប្រជានិយមទាំងនោះថាចង់ជំនួសប្រជាធិបតេយ្យដែលរដ្ឋាភិបាលកាន់អំណាចត្រូវបានដាក់កំហិតដោយសន្ធិនិងច្បាប់ដោយរបបដែលពួកគេគិតថាជារបបដែលមនុស្សភាគច្រើនចង់បានរបាយការណ៍ប្រចាំឆ្នាំបានលើកយកប្រទេសបារាំងធ្វើជាឧទាហរណ៍នៃការតស៊ូបានជោគជ័យទៅលើប្រជានិយមបែបនោះដោយលោកប្រធានាធិបតី Emmanuel Macron ដឹកនាំយុទ្ធនាការដែលសេរីនិងគាំទ្រអឺរ៉ុបប្រឆាំងនឹងគណៈបកជាតិនិយមដែលដឹកនាំដោយលោកស្រី Marine Le Pen
ប៉ុន្តែរបាយការណ៍បានឲ្យដឹងថាលោកប្រធានាធិបតីម៉ាក្រុនមានភាពច្របូកច្របល់នៅក្នុងខែទី1នៃការកាន់តំណែងរបស់លោកជាមួយនឹងគោលនយោបាយប្រឆាំងភេរវកម្មនិងទស្សនកិច្ចទៅប្រទេសចិនដោយស្ងាត់ស្ងៀមដែលធ្វើឲ្យគេព្រួយបារម្ភអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចោទប្រកាន់លោកប្រធានាធិបតី Donald Trump ពីការប្រឆាំងនឹងអន្តរប្រវេសន៍គឺបំបែកជាតិសាសន៍នឹងចោទប្រកាន់គោលនយោបាយគាំទ្រសង្គ្រាមថ្នាំញៀនរបស់លោកប៉ុន្តែរបាយការណ៍ក៏បានឲ្យដឹងថាក្រុមគាំទ្រពលរដ្ឋអ្នកសារព័ត៌មានមេធាវីចៅក្រមនិងសមាជិកដែលជ្រើសដោយគណៈបកលោកត្រាំបានប្រឆាំងនឹងគោលនយោបាយទាំងនោះវិញសេតវិមានបាននិយាយជារឿយៗថាលោកប្រធានាធិបតីត្រាំជាប់ឆ្នោតដោយសន្យាថាកាត់បន្ថយទេសន្ត្រប្រវេសលោកបានច្រានចោលពីទស្សនៈដែលថាលោកជាអ្នករើសអើងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch សរសើរដល់សហភាពអឺរ៉ុបក្នុងការប្រឆាំងជនផ្ដាច់ការប្រជានិយមរបស់រដ្ឋាភិបាលហុងគ្រីនិងប៉ូឡូញប្រទេសទាំងពីរច្រានចោលការចោទប្រកាន់ថាពួកគេរឹតបន្តឹងសេរីភាពរបាយការណ៍បានរិះគន់ការឆ្លើយតបរបស់សហភាពអឺរ៉ុបអំពីវិធានការបង្ក្រាបនយោបាយនៅប្រទេសតូគីដោយចោទប្រកាន់រដ្ឋាភិបាលប្រ៊ុយសែលថាមិនអើពើចំពោះទង្វើដែលបំផ្លាញប្រព័ន្ធប្រជាធិបតេយ្យរបស់តូគីរបស់លោកប្រធានាធិបតីរ៉េជីប ថៃយីប អឺរ៉ូហ្គែនខណៈដែលអឺរ៉ុបបានជួយលោកដើម្បីបញ្ឈប់ការភៀសខ្លួនរបស់ជនភៀសខ្លួនទៅអឺរ៉ុបអ្នកសរសេររបាយការណ៍នោះបានសរសើរប្រទេសតូចៗក្នុងការបំពេញចន្លោះដែលបន្សល់ពីប្រទេសប្រជាធិបតេយ្យធំៗដូចជាចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកដែលរបាយការណ៍អះអាងថាពួកគេបានចាកចេញពីទូនាទីប្រពៃណីរបស់ពួកគេរបាយការណ៍នោះបានលើកឡើងពីប្រទេសលិចទិចស្តាញដែលជំនះការតស៊ូរបស់រុស្ស៊ីនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងការបង្កើតយន្តការមួយក្នុងការប្រមូលភស្តុតាងសម្រាប់ប្តឹងឧក្រិដ្ឋកម្មនៅប្រទេសស៊ីរីរបាយការណ៍បានកត់សម្គាល់ថាការដើរហែកជាក្បួនរបស់ស្ត្រីនៅសហរដ្ឋអាមេរិកកាលពីខែមករាឆ្នាំ2017បានក្លាយទៅជាបាតុភូតសកលលោកនៅពេលដែលសកម្មភាព #MeToo បានលាតសន្ធឹងទូទាំងពិភពលោកដែលផ្ដោតទៅលើការបំពាននិងការរើសអើងទៅលើស្ត្រីលោក Kenneth Rhodes បាននិយាយថាអ្នកការពារសិទ្ធិមនុស្សគួរតែទទួលបានការលើកទឹកចិត្តលោកបន្ថែមទៀតថាមេរៀនសំខាន់ពីឆ្នាំមុនគឺសិទ្ធិមនុស្សអាចការពារបានពីពួកប្រជានិយមពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានឃោសនាโรคសម្លេងឆ្នោតក្នុងនាមជាអ្នកជំរុញឲ្យមានការប្រើប្រាស់ប្រេងឥន្ធនៈ Fossil និងជាអ្នកដែលមិនទុកចិត្តទៅលើវិទ្យាសាស្ត្រនៃការប្រែប្រួលអាកាសធាតុហើយគោលនយោបាយរបស់លោកកាលពីមួយឆ្នាំកន្លងទៅនេះបានឆ្លងបញ្ចាំងអំពីចំណុចទាំងនេះលោក Steve Baragona នៃ VOA ក៏លេចមើលលើគោលនយោបាយអាកាសធាតុនិងធម្មពលនៅក្រោមរដ្ឋបាលរបស់ប្រធានាធិបតី Trump កាលពីឆ្នាំ2017ហើយលោកភីសុភាដាប្រាយសម្រួលស្គរីរាយការណ៍នេះជូនដូចតទៅលោក Trump បានដាក់ឲ្យដំណើរការឡើងវិញនៅបំពង់បង្ហូរប្រេងពីរដែលអតីតប្រធានាធិបតី Barack Obama បានលុបចោល Keystone Pipeline នេះជាវិធានការបើកឆាកនៃគោលនយោបាយផ្ដោតលើធម្មពលដែលលោក Trump ថាការពារសន្តិសុខជាតិ For over 40 years America was vulnerable ជាង40ឆ្នាំហើយសហរដ្ឋអាមេរិករងគ្រោះដោយសារបរទេសដែលប្រើធម្មពលជាអាវុធសេដ្ឋកិច្ចប៉ុន្តែបច្ចេកវិទ្យាថ្មីបានផ្លាស់ប្ដូរសហរដ្ឋអាមេរិកពីអ្នកនាំចូលធម្មពលដ៏ចម្បងទៅជាអ្នកនាំចេញធម្មពលដ៏ចម្បងលោក Trump មានបំណងទាញប្រយោជន៍ទាំងស្រុងពីនេះដោយបើកឲ្យមានការរុករកឈូងថ្មប្រេងនៅឧស្ម័នធម្មជាតិលើដីសាធារណៈបន្ធូរក្បួនច្បាប់លើការផលិតធម្មពលនិងច្រានចោលច្បាប់ប្រឆាំងការប្រែប្រួលអាកាសធាតុក្នុងនោះមានទាំងការលុបចោលច្បាប់លោកអូបាម៉ាលើការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ពីរោងចក្រធម្មពលផងដែរ Perhaps no single regulation threatens our miners energy workers ប្រហែលគ្មានច្បាប់ណាមួយគំរាមកំហែងកម្មករនិងក្រុមហ៊ុនរ៉ែនិងធម្មពលជាងការវាយប្រហារលើឧស្សាហកម្មអាមេរិកនេះទេអ្នករិះគន់យល់ថារដ្ឋភាគច្រើនគោរពតាមក្បួនច្បាប់បានល្អដោយគ្មានការប៉ះពាល់ដល់ឧស្សាហកម្មពួកគេនោះទេហើយពួកគេចង់ដឹងអំពីមូលហេតុដែលលោក Trump ដកអាមេរិកចេញពីកិច្ចព្រមព្រៀងអាកាសធាតុ This agreement is less about the climate កិច្ចព្រមព្រៀងនេះសំដៅលើប្រទេសដែលគេងចំណេញហិរញ្ញវត្ថុពីសហរដ្ឋអាមេរិកច្រើនជាងសំដៅលើបញ្ហាអាកាសធាតុឆ្នាំ2017ជាឆ្នាំក្តៅគួរសមមួយក្នុងប្រវត្តិសាស្ត្រអ្នកវិទ្យាសាស្ត្រឃើញការប្រែប្រួលអាកាសធាតុនេះតាមរយៈរលកកម្ដៅខ្យល់ព្យុះនិងអាកាសធាតុខុសប្រក្រតីខ្លាំងផ្សេងទៀតអ្នករិះគន់ថាកិច្ចប្រឹងប្រែងរបស់លោក Trump ដើរខុសទិសដៅ
លោក Nicolas Bianco នៃអង្គការ World Resources Institute យល់ថាការសាររើភាគច្រើនរបស់រដ្ឋបាលលោក Trump កំពុងប្រឈមការតវ៉ាផ្លូវច្បាប់ and we can expect over the next year ការសាររើរបស់លោក Trump មិនទាន់បានជោគជ័យទេយើងអាចឃើញការតវ៉ានៅឆ្នាំក្រោយនោះគឺការតវ៉ាពីអ្នករិះគន់រដ្ឋនិងអាជីវកម្មនានាអតីតអភិបាលក្រុងញូវយ៉កលោក Michael Bloomberg គឺជាសហប្រធាននៃក្រុមតវ៉ានេះក្រុមតវ៉ានេះថាអាមេរិកនឹងសម្រេចបានគោលដៅឧស្ម័នផ្ទះកញ្ចក់របស់ខ្លួនទោះគ្មានលោក Trump ក៏ដោយ Americans don't need Washington to meet our Paris commitment ពលរដ្ឋអាមេរិកមិនត្រូវការរដ្ឋាភិបាលឲ្យជួយបំពេញកាតព្វកិច្ចប្រែប្រួលអាកាសធាតុនោះទេការកាត់បន្ថយការបញ្ចេញឧស្ម័នកាន់តែចំណាយតិចជាងមុនពេលដែលថ្លៃធម្មពលខ្យល់និងធម្មពលព្រះអាទិត្យបន្តធ្លាក់ចុះធម្មពលប្រើប្រាស់ឡើងវិញត្រូវបានប្រើប្រាស់ជំនួសប្រេងឥន្ធនៈ Fossil នៅតំបន់ខ្លះក្នុងសហរដ្ឋអាមេរិករដ្ឋបាលលោក Trump ស្នើឲ្យប្រើធ្យូងថ្មប្រធានទីភ្នាក់ងារការពារបរិស្ថានលោក Scott Pruitt ក្រុមពិភាក្សាអំពីវិទ្យាសាស្ត្រអាកាសធាតុ I believe the ability to measure with precision ខ្ញុំជឿថាលទ្ធភាពក្នុងការវាស់វែងការប៉ះពាល់នៃសកម្មភាពមនុស្សឬអាកាសធាតុត្រូវការពិភាក្សាបន្ថែមទៀតប៉ុន្តែសង្គមវិទ្យាសាស្ត្រនាំមុខនានាក្នុងពិភពលោកបានសន្និដ្ឋានថាសកម្មភាពមនុស្សគឺជាមូលហេតុចម្បងនៃការប្រែប្រួលអាកាសធាតុលោកយ៉ងកូថា Which is a very sobering thought for an agency and EPA that's tasked with ទស្សនៈលោក Fruit មានលក្ខណៈធ្ងន់ធ្ងរសម្រាប់ទីភ្នាក់ងារការពារបរិស្ថានដែលមានទូនីតិការពារសុខភាពសាធារណៈឆ្នាំ2017បញ្ចប់ដោយមានភ្លើងឆេះព្រៃនៅទូទាំងរដ្ឋ California និងបញ្ហាផ្សេងទៀតដែលគេទាយថាបណ្ដាលមកពីការប្រែប្រួលអាកាសធាតុហើយការពិភាក្សាអំពីគោលនយោបាយអាកាសធាតុនៅតែបន្តទូទាំងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington កាលពីខែមករាឆ្នាំ2017នៅពេលដែលលោក Donald Trump បានបង្ហោះសារលើបណ្ដាញសង្គម Twitter ថាវានឹងមិនកើតឡើងទេតាំងពីមុនលោកឡើងកាន់តំណែងជាប្រធានាធិបតីនោះលោកបានចាប់ផ្ដើមការប្រជុំមុខដើម្បីបញ្ឈប់កូរ៉េខាងជើងពីការផលិតកំជុលមីស៊ីលផ្លោងឆ្លងទ្វីបបំពាក់ក្បាលនុយក្លេអ៊ែរដែលអាចហោះដល់អាមេរិកលោក Brian Peden នៃ VOA នៅក្នុងទីក្រុងសេអ៊ូលបានត្រឡប់ទៅមើលការអនុវត្តយុទ្ធសាស្ត្រនៃការដាក់សម្ពាធកម្រិតអតិបរមារបស់រដ្ឋបាលលោក Trump ដែលផ្ដោតទៅលើការគម្រាមកំហែងកងកម្លាំងយោធាហើយនិងការបង្កើនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដើម្បីបង្ខំឲ្យរដ្ឋបាលគីមជុងអ៊ុនបោះបង់ចោលការប៉ុនប៉ងចង់ខ្លាយជាប្រទេសនុយក្លេអ៊ែរនោះកញ្ញាស្រីលក្ខណាប្រាយសម្រួលសក្តីរាយការណ៍នេះជូនដូចតទៅឆ្នាំមុនលោក Trump ចាត់ទុកការគម្រាមកំហែងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងជាអាទិភាពសន្តិសុខជាតិកំពូល And he's raised all kinds of expectations about what he is going to do about North Korea.And if he doesn't do those things look look lang ka rompeng tok krob chang ampi avai de lok nang tveu te leu Korea khang cheung hai ba lok man tveu rueng chang os nih noh vien nang komriem te leu atasanyan lok nang tveu ai lok ton ksoy thun tko ka pi khai mesa thngai dae lok Trump pisa phochnia ha chmuoy prathinit tapdai chen nang kanlaing lom hai kai ma alago lok ba banchi oy vie proha missile te leu Syria dae chot tha ban prao prah avot kimi te leu chun civil krom neak kontrol lok Trump ban thlaing tha ការប្រើកម្លាំងយោធាបានបញ្ជូនសារទៅលោកស៊ីថាបើចិនមិនកាត់បន្ថយការបង្ករឿងរបស់កូរ៉េខាងជើងទេអាមេរិកនឹងធ្វើលោកត្រាំរកឃើញអ្នកគ្រប់គ្រងខ្លាំងទៅលើវិធានការរបស់លោកទៅលើកូរ៉េខាងជើងគឺនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេប៉ុន្តែប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងលោកមូនជេអ៊ីនគ្រប់គ្រងវិធានការខ្លាំងប៉ុន្តែប្រឆាំងនឹងការប្រើប្រាស់កងកម្លាំងយោធារបស់អាមេរិកទៅលើឧបទ្វីបកូរ៉េ President Moon has been quite clear that he believes that លោកប្រធានាធិបតីមូនបញ្ជាក់ច្បាស់ថាសង្គ្រាមនៅអូស្ទ្រីកូរ៉េមិនគួរជាជម្រើសមួយនោះទេលុះត្រាតែកូរ៉េខាងជើងចាប់ផ្ដើមមុនគណៈដែលក្រុមអ្នកគ្រប់គ្រងវិធានការយោធាគ្រប់គ្រងសង្គ្រាមដើម្បីកម្ចាត់ការគម្រាមកំហែងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងរដ្ឋមន្ត្រីការពារប្រទេសអាមេរិកលោក Jim Mattis បានប្រមានថាផលប៉ះពាល់នឹងជាសោកនាដកម្មមួយដែលមិនអាចវាស់ស្ទង់បានរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson គាំទ្រកិច្ចចរចាអត់លក្ខណ្ឌជាមួយកូរ៉េខាងជើងប៉ុន្តែលោក Trump ស្ដីបន្ទោសឲ្យលោកម្ដងហើយម្ដងទៀតលោក Trump ផ្ទុយទៅវិញបានប្រើប្រាស់ពាក្យដុតបញ្ឆេះប្រមានកូរ៉េខាងជើងអាចប្រឈមនឹងភ្លើងសង្គ្រាមហើយថាលោក Kim Jong-un ជាបរិសុទ្ធរ៉ុកកែតក្នុងបេសកកម្មអត្តឃាតកូរ៉េខាងជើងបានបាញ់មីស៊ីល2ឆ្លងកាត់ជប៉ុនហើយការពីខែកញ្ញាបានសាកល្បងអាវុធនុយក្លេអ៊ែរទី6របស់ខ្លួន
នៅអង្គការសហប្រជាជាតិអាមេរិកនិងសម្ព័ន្ធមិត្តបញ្ចុះបញ្ចូលចិននិងរុស្ស៊ីឲ្យគ្រប់គ្រងការដាក់ទណ្ឌកម្មអន្តរជាតិកាន់តែខ្លាំងដើម្បីហាមឃាត់ការនាំចេញខ្ជូងថ្មនិងរ៉ែរបស់កូរ៉េខាងជើងហើយកាត់ផ្តាច់មួយភាគ3នៃការនាំចូលប្រេងកាលពីខែវិច្ឆិកាកូរ៉េខាងជើងបានប្រកាសថាខ្លួនមានសមត្ថភាពធ្វើកម្ចាត់មីស៊ីលផ្លោងក្រោយបានសាកល្បងមីស៊ីលធំបំផុតរបស់ខ្លួនគេមិនរំពឹងថានឹងមានដំណោះស្រាយផ្នែកការទូតក្នុងពេលឆាប់ៗនោះទេប៉ុន្តែបើកូរ៉េខាងជើងព្រមចូលរួមក្នុងការប្រកួតកីឡាអូឡាំពិកនៅកូរ៉េខាងត្បូងអាចនឹងមានការផ្អាកការបង្ករឿងពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងក្រុមរដ្ឋអ៊ីស្លាម ISIS បានបាត់បង់ការទូតទឹកដីដ៏ធំលឹងល្វើយដែលខ្លួនបានកាន់កាប់កាលពីពេលមុននៅក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ក៏ប៉ុន្តែខណៈដែលប្រទេសរុស្ស៊ីអាចពិចារណាថាការប្រយុទ្ធក្នុងប្រទេសសេរីបានចប់ហើយនោះលោកដាវីតសេតហ្វីលឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកស្ដីទីទទួលបន្ទុកកិច្ចការតំបន់មជ្ឈមបូព៌ាបាននិយាយការពិភាក្សាថ្មីៗនេះនៅពីមុខសភាអាមេរិកថាសហរដ្ឋអាមេរិកនៅតែតាំងចិត្តធ្វើឲ្យពួកក្រុមរដ្ឋអ៊ីស្លាម ISIS និងក្រុមភេរវកម្មផ្សេងទៀតបរាជ័យទាំងស្រុងនិងរយៈពេលយូរនៅក្នុងប្រទេសសេរីនិងនៅក្នុងតំបន់ហើយនឹងធ្វើឲ្យប្រកាសថាពួកគេមិនអាចបង្កើតនិងវិលត្រឡប់មកកាន់តំបន់នោះវិញបានដាច់ខាតចំណុចមួយគឺថាការបរាជ័យក្នុងរយៈពេលយូរបែបនេះតម្រូវឲ្យមានដំណើរការខាងនយោបាយដែលអាចទុកចិត្តបានដែលឈ្មោះទៅកាន់ការជឿរើសរដ្ឋាភិបាលមួយដោយប្រជាពលរដ្ឋសេរីដោយមិនមានប្រធានាធិបតីបាសាអាល់អាសាដជាមេដឹកនាំលោកសាតាហ្វីលបានមានប្រសាសន៍ទៀតថាពួកគេបានធ្វើឲ្យប្រជាពលរដ្ឋសេរីទទួលការឈឺចាប់និងស្លាប់រាប់មិនអស់របបនេះបានទាក់ទាញភេរវកម្មហើយគណៈដែលលោកទទួលស្គាល់ថានៅមានបញ្ហាប្រឈមយ៉ាងខ្លាំងនៅខាងមុខនោះលោកសាតាហ្វីលបានប្រកាសថាដោយមានដំណើរការចរចាសន្តិភាពនៅក្នុងទីក្រុងហ្សឺណែវដឹកនាំដោយអង្គការសហប្រជាជាតិនិងការគាំទ្រពីអន្តរជាតិចំពោះការធ្វើកំណែទម្រង់ការបោះឆ្នោតនិងរដ្ឋធម្មនុញ្ញដែលអាចទុកចិត្តបាននោះអន្តរការនយោបាយមួយនៅក្នុងប្រទេសសេរីជាគោលដៅអាចសម្រេចជោគជ័យការជឿនលឿនទៅកាន់គោលដៅនោះពឹងផ្អែកមួយផ្នែកលើប្រទេសរុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់លោកអាសាដលោកសាតាហ្វីលបានសួរថាយើងនឹងត្រូវការរុស្ស៊ីដើម្បីដាក់ការគាបសង្កត់លើរបបនោះឲ្យគោរពសេចក្តីសម្រេចលេខ2254របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយនឹងចូលរួមក្នុងការពិភាក្សាខាងនយោបាយនៅក្នុងទីក្រុងហ្សឺណែវហេតុអ្វីរុស្ស៊ីត្រូវធ្វើដូចនោះព្រោះតែមិនការចូលរួមបែបនោះมันមានប្រាក់សម្រាប់ស្ថាបនាប្រទេសសេរីឡើងវិញมันមានភាពត្រឹមត្រូវតាមច្បាប់មកពីសហគមន៍អន្តរជាតិទាំងសម្រាប់រុស្ស៊ីឬសម្រាប់សេរីលោកសាតាហ្វីលមានប្រសាសន៍ទៀតថាដំណើរការនយោបាយនៃសេចក្តីសម្រេចលេខ2254ជាកន្លឹះសេចក្តីសម្រេចលេខ2254ជាកន្លឹះដើម្បីដោះស្រាយការចាក់ចែងរបស់លោកអាសាដវាជាកន្លឹះដើម្បីដោះស្រាយបញ្ហាកងទ័ពបរទេសនិងឥទ្ធិពលរបស់ប្រទេសអ៊ីរ៉ង់លោកនិយាយទៀតថាឧបករណ៍របស់យើងដែលធ្វើឲ្យដំណើរការនេះមានចរន្តជឿនលឿនទៅមុខរួមមានការបដិសេធពីភាពត្រឹមត្រូវតាមច្បាប់និងភាពត្រឹមត្រូវដល់ការអះអាងជ័យជំនះរបស់របបនោះឬពួកអ្នកគាំទ្ររបស់របបនោះនៅក្នុងទីក្រុងមូស្គូឬទីក្រុងតេរ៉ង់ហើយនឹងការដកថវិកាសម្រាប់ការស្ថាបនាប្រទេសសេរីឡើងវិញដែលមានសារៈសំខាន់ដល់របបនោះនិងផលប្រយោជន៍របស់រដ្ឋាភិបាលក្រុងមូស្គូសម្រាប់រយៈពេលយូរលោកដាវីតសាតាហ្វីលឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកស្ដីទីបានមានប្រសាសន៍ទៀតថាសហរដ្ឋអាមេរិកបានតាំងចិត្តស្ថិតនៅក្នុងប្រទេសសេរីដើម្បីធ្វើឲ្យសម្រេចគោលដៅយុទ្ធសាស្ត្រទាំងអស់របស់យើងរួមទាំងការបរាជ័យរយៈពេលយូររបស់ក្រុមរដ្ឋអ៊ីស្លាម ISIS ធ្វើឲ្យឈានលឿនអន្តរការខាងនយោបាយនៅប្រទេសសេរីហើយនឹងកាត់បន្ថយឥទ្ធិពលដ៏អាក្រក់របស់អ៊ីរ៉ង់នៅខាងក្នុងនិងជុំវិញប្រទេសសេរីលោកដាវីតសេតហ្វីលមានប្រសាសន៍ទៀតថាការវាយតម្លៃគោលដៅទាំងអស់នេះនឹងមិនផ្អែកលើប្រកដីទិនទេក៏ប៉ុន្តែផ្អែកលើការវាយតម្លៃពីស្ថានភាពដែលពិនិត្យមើលឡើងវិញនៅមូលដ្ឋានជឿនលឿននៅពេលខាងមុខអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA
ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញលោកសមេតបាទប្រទេសចិនបានបញ្ជូនទីប្រឹក្សាសេដ្ឋកិច្ចជាន់ខ្ពស់ម្នាក់និងជាអ្នកនយោបាយកំពុងល្បីឈ្មោះឲ្យដឹកនាំគណៈប្រតិភូដ៏ធំបំផុតមួយរបស់ខ្លួនរហូតមកដល់ពេលនេះដើម្បីឲ្យទៅចូលរួមក្នុងការប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុង Davos ប្រទេសស្វីសក្នុងសប្តាហ៍នេះបើតាមពួកអ្នកវិភាគនិយាយថាពួកសមាជិកជាង130អ្នកនឹងចូលរួមជាមួយលោកលូហ៊ីដើម្បីចូលរួមក្នុងការប្រជុំសេដ្ឋកិច្ចសកលហើយគេរំពឹងថាលោកនឹងថ្លែងសន្ទរកថានិងគូសបញ្ជាក់អំពីទស្សនវិស័យរបស់ប្រទេសចិនអំពីសេដ្ឋកិច្ចរបស់ខ្លួនសម្រាប់ឆ្នាំ2018នេះគេក៏រំពឹងដែរថាលោកនឹងព្រមានរដ្ឋាភិបាលក្រុង Washington ប្រឆាំងនឹងគ្រោះថ្នាក់នៃលទ្ធភាពមានសង្គ្រាមពាណិជ្ជកម្មនៅពេលដែលលោកប្រធានាធិបតីចិន Xi Jinping ចូលរួមក្នុងការប្រជុំនេះកាលពីឆ្នាំទៅមិញលោកបាននិយាយអំពីសារៈសំខាន់នៃសកលភាពសកលភាវូបនីកម្មនៅពេលដែលប្រធានាធិបតីត្រឹមក្លាយជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកនៅពេលនោះលោកស៊ីក៏បានព្រមានថាសង្គ្រាមពាណិជ្ជកម្មនឹងនាំឲ្យមានការខាត់បងដល់ភាគីទាំងពីរតែប៉ុណ្ណោះប្រទេសកូរ៉េខាងត្បូងបានសម្រេចចាត់ទុកការព្រមព្រៀងធ្វើអត្តឃាតថាជាទូអក្រិតនេះមកតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងនៅថ្ងៃនេះស្របពេលដែលរដ្ឋាភិបាលមានបំណងចង់កាត់បន្ថយអត្រានៃការធ្វើអត្តឃាតនៅក្នុងប្រទេសដែលជាអត្រាដ៏ខ្ពស់បំផុតមួយនៅក្នុងពិភពលោកអត្រាធ្វើអត្តឃាតនៅក្នុងប្រទេសកូរ៉េខាងត្បូងបានកើនឡើងយ៉ាងលឿនចាប់តាំងពីឆ្នាំ2000មកភាគច្រើនការធ្វើអត្តឃាតរបស់បុគ្គលល្បីឈ្មោះមួយចំនួនត្រូវបានចុះផ្សាយតាមសារព័ត៌មានដូចជាអ្នកចម្រៀង K-pop លោក Kim Jong Hyun ដែលបានសម្លាប់ខ្លួនកាលពីខែមុនជាដើមសម្តេចប៉ាប Francis ដែលជាសម្តេចសង្ឃគឺសាសនានិកាយកាតូលិកបានសូមអភ័យទោសចំពោះបន្ទូលដែលព្រះអង្គបានលើកឡើងដើម្បីការពារប្រធានសង្ឃគឺសាសនាជនជាតិឈីលីដែលរងការចាប់ប្រកាន់ថាបានលាក់បាំងទង្វើរំលោភបំពានខាងផ្លូវភេទព្រះអង្គបានមានប្រាប់បន្ទូលដូចនេះនៅពេលដែលព្រះអង្គយាងទៅកាន់ទីក្រុងរ៉ូមប្រទេសអ៊ីតាលីបន្ទាប់ពីព្រះអង្គបានបំពេញបរិយាទស្សនកិច្ចទៅកាន់ប្រទេសឈីលីនិងប្រទេសប៉េរូមកនោះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ.voanews.com និងទស្សនា